ចាសសូមគោរពជម្រាបសួរប្រិយមិត្តដែលកំពុងតាមដានទេសនាការផ្សាយរបស់អញ្ញាធោជាតិអប្សរាជាទីមេត្រីចំណុចនេះគឺយើងខ្ញុំកំពុងតែមានវត្តមាននៅក្នុងបរិវេណនៃប្រាសាទបន្ទាយសំរ៉ែដែលមានប្រធានបទមួយនឹងលើកយកមកបង្ហាញគឺការអភិរក្សនិងជួសជុលមឈូសដែលស្ថិតនៅក្នុងប្រាសាទបន្ទាយសំរ៉ែនឹងតែម្ដងចាសចង់ដឹងថាតើប្រវត្តិនៃមឈូសនេះគេធ្វើឡើងដើម្បីអ្វីមានប្រវត្តិមកពីកន្លែងណាហើយសិទ្ធិទទួលបានការជួសជុលអ្វីខ្លះនឹងសូមអញ្ជើញជួបជាមួយនឹងអ្នកជំនាញរបស់អាជ្ញាធរជាតិអប្សរានិងអ្នកជំនាញរបស់ស្ថាប័ន GIZ ផ្ទាល់តែម្ដងដើម្បីស្ដាប់ការរៀបរាប់របស់លោកបង្ហាញអំពីប្រវត្តិទាំងអស់នោះចាសសូមក្រុមជេងបាទបងជួយរបស់ខ្ញុំសូមជម្រាបសួរបងតើតើតើនឹងបញ្ហាការជួសជុលជូនបើតើមានជំនួយដល់វិញខ្ញុំចង់សូមបងជួយបញ្ជាក់បន្តិចតើតើទៅនឹងប្រវត្តិនៃការប្រវត្តិរបស់ប្រាសាទនេះសម្រាប់ហ្នឹងអរគុណដែលបានមកយកព័ត៌មានដល់កន្លែងការថារបស់ខ្ញុំយើងដឹងហើយប្រាសាទហ្នឹងជាប្រាសាទបន្ទាយសំរ៉ែដែលមានអាយុកាលមិនខុសពីអង្គរវត្តទេប្រាសាទបន្ទាយសំរ៉ែគឺកសាងឡើងដោយព្រះបាទសូរិយាវរ្ម័នទី2ដូចអង្គរវត្តដែរប៉ុន្តែក្រោយមកបានបញ្ចប់ដោយយសវរ្ម័នណាហើយប្រាសាទបន្ទាយសំរ៉ែជាប្រាសាទដែលសង់ទាបនៅលើប្រទេសដីរាបអត់មានចំណុចអង្គរវត្តទេហើយប្រាសាទទាំងឡាយក៏សាងឡើងអំពីថ្មភក់និងថ្មបាយក្រៀមហើយមានមុខបាយទិសខាងកើតតាមរយៈផ្លូវដើរខុសស្វេហ្នឹងដើរ250ម៉ែត្រទៀតបានទៅដល់មុខខាងកើតប៉ុន្តែដោយសារសប្តាហ៍ថ្ងៃគេដើរចូលពីខាងជើងខ្ញុំគិតថាបើសិនជាយើងសំណុំពរទៅអបសារាគេបើកផ្លូវខាងកើតល្អដែរសម្រាប់ភ្ញៀវទេសចរមកគេអាចដើរមើលបានឆ្ងាយបានច្រើនព្រោះប្រាសាទហ្នឹងជាប្រាសាទមួយដែលតូចប៉ុន្តែល្អសពស្ងាត់ទេសភាពល្អអត់ស្អាមាននរណាមករញ៉េរញ៉ៃទេចង់ដឹងថាបច្ចុប្បន្នគឺយើងកំពុងតែជួសជុលមឈូសអញ្ចឹងតែក្នុងតើការជួសជុលមឈូសនេះគឺមានគោលបំណងអ្វីដែរអរគុណការជួសជុលមឈូសនឹងដូចខ្ញុំបានជម្រាបហើយមឈូសគឺជាវត្ថុសិល្បៈមួយកម្រដែលយើងឃើញនៅក្នុងសិល្បៈយើងឃើញតែខ្ញុំដឹងច្បាស់គឺនៅមានបន្ទាយសំរ៉ែមួយនៅបឹងវេលាមួយយើងឃើញច្បាស់ប៉ុន្តែតែកន្លែងផ្សេងៗទៀតមិនដឹងជាមឈូសមែនឬយ៉ាងម៉េចទេប៉ុន្តែមានផ្លាកស្នាមទៀតតែពីរនឹងច្បាស់អញ្ចឹងហើយមឈូសដែលរៀបទាំងឡាយហ្នឹងដោយសារយើងមានផោះតាឬក៏ស័ក្តិសិទ្ធិដែលមិនសល់ទុកពីជំនាន់បារាំងណាព្រោះមឈូសនេះគេធ្លាប់ជួសជុលម្ដងហើយឆ្នាំ1936ដល់1940ដោយសាលាចុងបូព៌ាប៉ុន្តែមឈូសនេះគេរកឃើញមិនមែននៅទីតាំងនេះទេគឺទីតាំងនៅខាងមុខខាងត្បូងនៃប្រាសាទបន្ទាយសំរ៉ែហើយបារាំងបានជួសជុលហើយគាត់ក៏មិនដឹងថាតើមឈូសនោះទីតាំងដើមនៅកន្លែងនោះឬក៏គេរើពីកន្លែងណាមកផ្សេងទៀតអញ្ចឹងហើយដល់ពេលដែលបារាំងជួសជុលហើយគេបានមកសម្រេចចិត្តមកតម្កល់នៅក្នុងកំពូលពីមុខកំពូលកណ្ដាលនៃប្រាសាទបន្ទាយសំរ៉ែហើយមឈូសនោះមិនមានទំហំធំដូចមឈូសនៅបឹងមលាទេហើយមានការបែកបាក់ជាច្រើនដំណែកដែលជួសជុលនោះប៉ុន្តែមើលរូបភាពដែលយើងជីជជុលហើយគឺមានសភាពមុំទំរឹងមុំល្អរហូតមកដល់សម័យយើងសង្គ្រាមហ្នឹងមឈូសទាំងអស់ហ្នឹងគឺមានការបាក់រលំវាភ័យបាត់បំណែកខ្លះទៅវិញយើងមិនដឹងថាតើការខូចខាតនៃមឈូសហ្នឹងដោយសារអ្វីប៉ុន្តែបើតាមការយល់ឃើញផ្អែកទៅលើផុសតាំងនៃប្រាសាទមួយចំនួនយើងការជំនន់ហ្នឹងសម្បូរដែលគេស្វែងរកគ្រប់កំណត់ដូចជាធ្វើកំណៃព្រះផ្ដាស់នៅតាមក្នុងប្រាសាទរបស់ឯងអញ្ចឹងមឈូសហ្នឹងក៏គេមានការប៉ះតាក់ទងនឹងរឿងស្វ័យរលៀបដែលគេវាយគម្របហ្នឹងបំបែកហើយគេយកគម្របហ្នឹងទ
ី3ដុំចោលកន្លែងផ្សេងយើងបាត់រមមិនឃើញហើយអញ្ចឹងយើងក៏សម្រេចចិត្តថាមកជួសជុលឡើងវិញដើម្បីរក្សាវត្ថុដ៏មានតម្លៃហ្នឹងដើម្បីទុកចំនួនខ្មែរខ្មែរចំនួនក្រោយឲ្យបានយល់ការជួសជុលជុំនេះគឺចាប់ដល់នៅពេលណាជួសជុលនៅខែថ្ងៃទី8ខែ5ដំណាក់ការទី1គឺយើងបានសម្ភារៈមកជួសជុលចំនួនដល់សប្តាហ៍នេះយើងបានតបកាចំនួនពាក់កណ្ដាលឯកធ្វើនឹងអញ្ចឹងពួកយើងខំព្យាយាមប្រើសម្ភារៈដែលយើងមានសេសសល់មកចំនួនមកធ្វើដើម្បីបានទូរៀងនឹងកាលឡើងតើតោះនឹងការជួសជុលនេះគឺជាដំណាក់ការទីប្រមាណហើយសម្រាប់ការជួសជុលដោយនេះខ្មែរចឹងដែលយើងធ្វើបានចាតាំងពីនិយាយរួមមកជុំមួយនេះគឺស្ថិតឆ្លងកាត់ការជួសជុលប្រមាណដងអូខេមឈូនឹងបើតាមអេកសាយើងស្រាវជ្រាវកាលពីមុនជួសជុលដោយជំនាន់បារាំងម្ដងហើយណាប៉ុន្តែក្រោយមកទៀតមានការខូចខាតហើយសប្ដាហ៍ថ្ងៃគឺជួសជុលដោយក្រុមយើងអភិរក្សនៃអាជ្ញាធរអបសារាហ្នឹងហើយចំណុចដែលជួសជុលយើងបានជួសជុលផ្ដោតសំខាន់ទៅលើផ្នែកណាខ្លះជួសជុលដែលយើងជួសជុលផ្ដោតសំខាន់ទៅលើគុណភាពរបស់ថ្មនៃមឈូសពោះបើយើងមើលផ្ទៃក្រៅនិងផ្ទៃខាងក្នុងគឺមានការពុកផុយខ្លាំងហើយធ្វើងរហ្នឹងផុយជ្រុះងាយនឹងរបេះកាលណាយើងប៉ះពាល់ទៅលើវាហើយមានជាតិអំបិលច្រើនអញ្ចឹងយើងត្រូវបំពុះយកជាតិអំបិលចេញដើម្បីព្យាបាលថ្មរឹងវិញបន្ទាប់ពីយើងបំពុះយកជាតិអំបិលយកស៊ីម៉ងយកដែកចេញមួយចំនួនហើយយើងធ្វើការដកជាតិអំបិលហើយយើងធ្វើការព្យាបាលហើយគុំបំណែកទាំងអស់ដែលយើងរកឃើញនឹងបំណែកដែលវាមិនមមយើងគុំឡើងវិញបំណែកដែលយើងរកអត់ឃើញយើងសម្រេចចិត្តឆ្លាក់ថ្មថ្មីយើងមកបង្រឹងរចនាសម្ព័ន្ធរបស់មឈូសហ្នឹងដោយសារបញ្ហារឿងសាក់ឈើរចនាសម្ព័ន្ធរបស់មឈូសហ្នឹងអញ្ចឹងយើងសម្រេចចិត្តឆ្លាក់ថ្មថ្មីមាន3ដុំដូចក្របហ្នឹងគម្របលើហ្នឹង2ដុំនិងតួខ្នេះម្ដុំអត់មានដំណឹងឡើងវិញហើយបន្ទាប់ពីហ្នឹងទៅយើងនឹងធ្វើការបិទបាយអបំពេញតាមប្រេសហ្នឹងដើម្បីយើងមិនអាចនិយាយថាដើម្បីការពេទិកមិនឲ្យចូលយើងអាចនិយាយថាកាត់បន្ថយជំរាបនៃទឹកយើងមិនអាចទប់ស្កាត់បាន 100% ទេយើងគាត់តែជាការកាត់បន្ថយអញ្ចឹងហើយការងារអ្វីដែលយើងធ្វើរួចហើយយើងត្រូវការអភិរក្សគឺយើងត្រូវការ maintenance គឺសំខាន់ណាស់មួយឆ្នាំពីរឆ្នាំយើងគួរមកឆែកបើយើងធ្វើអញ្ចឹងធ្វើហើយកុំលេងដៃចោលធ្វើហើយយើងតាមដានវាឆែកមើលវាមានអ្វីកើតឡើងយើងជួសជុលភ្លាមអញ្ចឹងអាហ្នឹងបើគម្រោងតែធ្វើអស់1000យើងជួសជុល 100% យើងធ្វើតរយើងទប់ស្កាត់បានហើយចាអាមានសុខភាពប្រមាណទៅមកហៅការជួសជុលសាននឹងបាទអានេះខ្ញុំថានៅក្នុងនេះមានសុខភាពយូរហើយពោះវាមានដំបូលកាពីប៉ុន្តែយើងត្រូវសំខាន់អារឿងរចនាសម្ព័ន្ធរបស់ថ្មអាសំណងនេះវាអាចមកតែថ្មអាចពុកផុយបើថាយើងមិនមានការពង្រឹងមិនការជួសជុលព្រោះអាស៊ីតស៊ីលខេននេះបើថាជាតាមទីសាជឿមានអាយុកាលវាអាចដល់ទៅ30ឆ្នាំណាអាចជាប់លប់អំរឹងបើថាថានៅក្នុងស្ថានភាពមួយវាទទួលយកបានពីព្រោះកន្លែងជួនកាលយើងប្រើសម្ភារៈហ្នឹងមែនប៉ុន្តែយើងប្រើខុសអាកាសធាតុអញ្ចឹងវាអាចខូចខាតលឿនដែរកន្លែងខ្លះត្រូវការទឹកព្រៀងមុនពេលដែលវាបាតុកម្មចប់អត់បាយអរនឹងវាពុកខុយតែខ្លះតែការកម្ដៅខ្លាំងពេកធ្វើឲ្យអរនឹងប្រេះវាអត់ចាប់ជាប់ជាមួយថ្មអញ្ចឹងបើសិនយើងធ្វើការត្រឹមត្រូវតាមក្រឹតក្រមរបស់សម្ភារៈដែលយើងយកមកប្រើហ្នឹងនៅប្រទេសគេធ្លាប់ស
ស្រាវជ្រាវឃើញនឹងយើងអាចមានរយៈពេលពី30ឆ្នាំឬលើសទៀតបើតាមការស្រាវជ្រាវរបស់ខ្ញុំគិតថាមជ្ឈុំនេះគឺគេធ្វើឡើងដើម្បីអ្វីដែរអឺខ្ញុំមិនច្បាស់ទេបញ្ហាតែដំណឹងព័ត៌មានជាច្រើនដែលយើងទទួលបានទី1គឺថាមជ្ឈុំនឹងសម្រាប់តម្កល់សពពេកក្មេងដែលជាញាតិវងរបស់ស្ដេចឬកូនស្ដេចណាគាត់ទៅលឺអញ្ចឹងណាហើយមួយទៀតគេថាមជ្ឈុំនឹងគេអាចដាក់មនុស្សធំបានដែរដោយគេពីបុគ្គលឲ្យសពទៅគេដាក់អង្គុយក្នុងនឹងណាអញ្ចឹងបើយើងអង្គុយដាក់ទៅអាចផត់ខ្លួនគេព្រោះអីគេព្រោះនេះយើងឃើញរូបនៅខាងនេះរូបរាហូដែលយើងឃើញនៅក្នុងមជ្ឈុំដែលយើងបូជាសងថ្ងៃឃើញគេមានបាត់រាហូដែរណាហើយតែរាហូនឹងគេមានចោះរន្ធទឹកមួយសម្រាប់ហូរចេញអញ្ចឹងអានឹងគាត់និយាយការសំថាថារនជាផ្លូវការច្បាស់លាស់ខ្ញុំអត់មានអត់ហ៊ានអំណះអំណាងដែរណាហើយបើសិនជាខ្ញុំអានឯកសារមកពួកហ្គាយគេជាគេថានឹងការផ្លូវក្នុងគេថាមឈូសជំនាន់នោះគេមានបៃចែកទៀតមឈូសសម្រាប់ស្ដាច់ប្រើអីថ្មមឈូសសម្រាប់អ្នកផ្សេងផ្សេងប្រើឈើហើយមានគេមានដាំត្បូងដាំពេជ្រអង្គលមួយមួយទៀតតែអានឹងអាផ្លូវក្នុងនេះគេមើលឃើញនិយាយថាដែរបងអាចនិយាយទៅមកតេតងក្នុងធំនៃមឈូសនេះវាមឈូសនឹងទំហំប៉ុតប្រកបយើងបោះចាស់ស្ដាយឃើញមានបណ្ដោយកំពស់99សង់ទីម៉ែត្របែរជិតប្រមាណហើយហើយកំពស់វា70សង់ទីម៉ែត្រហើយទៅទាំងនេះគឺ60សង់ទីម៉ែត្រអញ្ចឹង90គុណនឹង7គុណនឹង6បាទហើយតេតងនឹងមឈូសនេះដែរបើតាមការសង្កេតគឺបងគេអាចមាននៅប្រមាណប្រសាដែរសម្រាប់ប្រសានៅក្នុងតំបន់គោយើងអញ្ចឹងឬក៏សម្រាប់ប្រពាសាទៅទៅមឈូសឬក៏យ៉ាងណាបើតាមខ្ញុំឃើញចាក់ស្ដែងអត់ណាផុសទេឃើញនៅទីបងលីបងលីមានមឈូសតែមឈូសនោះវាយ2ម៉ែត្រនោះស្មើនឹងហុំមនុស្សយើងប៉ុន្តែមិនដឹងយ៉ាងម៉េចបាននិយាយឃើញនៅទីណាមឈូសវាតូចប៉ុន្តែយើងក៏ឃើញមានត្រង់ទីរបៀបប្រងដែរនៅផ្សារអង្គរវត្តនៅក្រោយនៅវត្តខាងត្បូងដែលយើងតម្កល់ប្រកេះស៊ីម៉ង់របស់រុកទេរីមិនឃើញមានរុករៀងផាក់ខែនឹងដែរមានសេអសរចរិតមកជួបពីជួរតែមើលដាច់ហីហើយនឹងមានលោកអ្នកខ្លះគេថាមុននៅព្រៃមន្ទីមានមួយដែរប៉ុន្តែគេថាជាកន្លែងដែលគេត្រាំឆ្នាំទេអញ្ចឹងព័ត៌មាននេះមិនច្បាស់ទេទោះបីតែតរតាក់តទៅខាង FO ក៏មិនច្បាស់ដែរវាប៉ុន្តែខ្ញុំដឹងច្បាស់គឺមានបន្ទាយសម្រាយហើយនឹងបឹងមលាហើយបឹងមលានោះក៏ជាមឈូសមួយល្អកម្រដែរខ្ញុំចាប់អារម្មណ៍ហិចចង់ធ្វើការជួសជុលដែរបើមិនជាអាចធ្វើបានប៉ុន្តែនោះខាងតាក់តទៅនឹងក្រៅឧឈានហើយតើតើនៅការជួសជុលនេះគឺយើងក៏មិនបញ្ចប់នៅពេលណាដែរបងជួសជុលនឹងយើងបញ្ចប់នៅឆ្នាំនឹងឯងឆ្នាំខែក្រោយទៅក្រោយប៉ុន្តែតកតងនឹងថាបកាសម្រាប់ជំហានទី2យើងមិនទាន់បានធ្វើទេព្រោះសម្ភារៈយើងទិញមួយចំនួនយើងមិនទាន់បានឲ្យលុយយកផងហើយបោះរបរដែលយើងប្រើនេះក៏យើងចេះគេមកប្រើដែរបើមិនជាមានថាបកាគម្រោងទី2មកយើងធ្វើកង្ហើយមួយខែពីរខែទៀតទៅនិយាយទៅចុងឆ្នាំនេះយើងអត់បញ្ចប់ហើយខ្ញុំសូមបកក្រុមបន្តិចបងតេតងទៅនឹងទីតាំងនៃមឈូសដែលតាមបងបងគឺគិតថាវាមិនមែននៅកន្លែងទីតាហេតុអ្វីបានជាយើងហ៊ានយកវាយកមកដាក់នៅកន្លែងនេះទៅបងដូចខ្ញុំជម្រាបពីដើមមកយើងអត់ដឹងថាហេតុអីបានជាសាលាចុងបុព្វាទីសម្បត្តិចិត្តយកមកទីនេះតាមខ្ញុំយល់តាមជាក់ស្ដែងខ្ញុំគិតថាមឈូសនេះគេបានរកឃើញនៅកណ្ដាលវាលខាងក្រៅហើយកប់ដីជាច្រើនដំណែក
ហើយគេមិនដឹងថាទីតាំងដើមរបស់វានៅត្រង់ឬក៏អត់ទេពុកវាបើសិនជាមានមឈូសអញ្ចឹងគេគួរតែមានជើងតម្រោជើងតម្កល់អីអានេះអត់ឃើញទេអញ្ចឹងហើយបានគេយកថ្មឲ្យព្រាមយកមកឆ្លាក់ជាទីជួនដាក់តម្កល់មឈូសនៅក្នុងនេះពីព្រោះគេគិតថាកន្លែងនេះគឺជាកំពូលកណ្ដាលជាកន្លែងដែលអតិទេពរៃសាស្ត្រិតអីគេតម្កល់នៅណែហើយមឈូសនេះគេដាក់ក្នុងទេតែគេដាក់នៅពីមុខកំពូលកណ្ដាលហ្នឹងហើយគេដាក់ចំផ្លូវយើងផ្សងទៅខាងមកហើយយើងក៏ឡាធ្វើបាច់ក្រៀមហើយគេក៏មិនច្បាស់ថាហេតុអីបានគេសម្រេចចិត្តយកដាក់នៅទីតាំងហ្នឹងព្រោះដូចខ្ញុំថាវាអត់មានផុសតាំងមួយដែលបញ្ជាក់ថាហេតុអីព្រោះនេះខ្ញុំធ្វើនេះខ្ញុំមានកម្រោកជុះជុលនេះខ្ញុំយកមឈូសហ្នឹងយកចេញពីបងក្រៀមហ្នឹងដាក់ថ្មីប៉ុន្តែដោយសារខ្ញុំដោះទៅវាមិនកាសខុសឆាត់ច្រើនអញ្ចឹងក៏យើងជាយឹមជាបាលនៅនឹងកន្លែងអញ្ចឹងបើច្បាស់លាស់ថាហេតុអីគេដាក់ដំណឹងខ្ញុំមិនអាចជម្រាបបានទេព្រោះយើងអត់មានផុសតាងបាទចាំមើលតើតើនឹងកិច្ចការជួសជុលអភិរក្សមឈូសនេះតើអ្នកធួរអសរាបានសហការជាមួយនឹងខាងណាហើយតើក្រៅពីការជួសជុលមឈូសនេះដែរតើអសរានឹងមានគម្រោងជួសជុលនៅកន្លែងណាផ្សេងទៀតទេនៅក្នុងបរិស័ទទីសម្រាប់អូជាចំនួនល្អព្រោះក្នុងការជួបជុំនេះយើងមានការសហការច្រើនទីមួយយើងសហការខាងទិសយោដើម្បីព្រោះយើងរំខានដល់កន្លែងយើងទិសយោជាចូលយើងតាក់ទងខាងគេយើងធ្វើអន្តាធ្វើកន្លែងយើងធ្វើការមិនឲ្យទិសយោគេអាចចូលបានទីទីតាក់ទងទៅលើនៅប៉ូលីសអីនេះគឺយើងធ្វើការយើងត្រូវសហការគេគេជួយមើលការខុសត្រូវយើងពេលយើងអត់នៅណាហើយទី3ធ្វើអបសារអីហ្នឹងត្រូវលើធ្វើឲ្យចំទិសដៅអ្វីដែលយើងគិតចង់បានសម្រាប់ទិសជោគឺងាយស្រួលហើយគេចាប់អារម្មណ៍ហើយគេយល់ពីការងារថែទាំរបស់អាជ្ញាធរអបសារារបស់ក្រុមយើងដែលជាខ្មែរធ្វើការជួយជូននឹងគម្រោងដែលយើងដែលក្នុងនេះមានគម្រោងជាច្រើនយើងបានលើគម្រោងទៅហើយទី1ការវិដំឡើយយើងជួសជុលតែបង្កាន់ដៃនេះទេបង្កាន់ដៃនេះក្នុងនេះគឺមានការរលំច្រើនខ្លាំងណាស់យើងជួសជុលរួចពីរកន្លែងហើយប៉ុន្តែឥឡូវនេះកំពុងតែរងចាំ project ថ្មីទៀតដែលគេឲ្យថវិកាមកយើងចាប់ដើមរើកន្លែងចាស់ទៅធ្វើកន្លែងថ្មីទៀតហើយទីមួយទៀតយើងធ្វើលើគម្រោងនេះហើយយើងមានគម្រោងអភិរក្សអាតាមធ្នឹមដែកដែលចាស់ចាស់ជំនាន់បារាំងគេបានជួសជុលគេប្រើដែកតែដែកនេះវាឡើងច្រេះហើយពួកខ្ញុំបានស្នើសុំទៅខាងអបសារាសុំយកអាថ្នាំលាបការពារច្រេះពីព្រោះកន្លែងដែលបារាំងជួសជុលនឹងវាដាច់ចេះមែនតែវានៅរបៀបរឹងមាំនៅឡើយអញ្ចឹងបើយើងធ្វើការអភិរក្សហើយយើងថែទាំ maintenance ការងារនឹងកន្លែងហ្នឹងយើងអត់ចាំបាច់ធ្វើការជួសជុលលើត្រូវការយូរអង្វែងទៀតអញ្ចឹងយើងចំណេញពេលវេលាចំណេញថវិកាក្នុងការជួសជុលបើយើងទាំងអស់គ្នាយកចិត្តទុកដាក់ក្នុងការថែទាំគឺជាងសំខាន់យើងចំណេញច្រើនក្នុងការជួសជុលព្រោះយើងទុកកាត់ពីដំបូងវាអត់មានរឿងអីធំដុំកាត់ឡើងទេតែយើងមិនទុកស្កាត់តែវាដួលរលំទៅវាកើតរឿងធំដុំវាអស់លុយច្រើនបាទអង្រុនឬក៏សរសេរគូសវិសនឹងជាពិសេសយើងខ្មែរយើងដែលនេះមកប្រុសឆ្ងាយណានេះមិនមានចំណេះដឹងខាងហ្នឹងខាងអភិរក្សថ្មហ្នឹងពូជុំកាលគាត់មកឃើញយើងធ្វើកាយចាក់ថ្នាំមកថ្មអីអញ្ចឹងគេសើចគាត់យល់អញ្ចឹងគាត់ទៅយល់ថាអ្វីថាតែមានជីវិតដូចគ្នាអញ្ចឹងមនុស្សយើងមានជីវិតដើមឈើគេមានជីវិតអាថ្មដែលយើងមើលទៅថាជារបស់ថ្មហ្នឹងតាប៉ិតមានអាយុវាមានជំងឺយើងដែរណាមានវាការពុកផុយការរបេះការរបកអាហ្នឹងឯងវាជាជំងឺរបស់ថ្មអញ្ចឹងអ្វីៗកាត់ឡើងនៅលើលោកនេះគ្មានអ្វីជាអបតៈទេគឺ
ឺតែងតែទៅវិញតាមធម្មជាតិតាមពេលវេលាដែលយើងគួរតែដឹងណា My name is Christoph and I arrive here with my colleague Cécile from France in April. មានជំនាញច្បាស់លាស់ក្នុងការធ្វើការងារខាងអវ័យហ្នឹងបាត់ធ្វើការជាមួយគាត់សប្បាយចិត្តពីចិត្តនឹងជួយតែគាត់ក៏មានគម្រោងជួយដែលមិនជួយទៅ scholarship ឬក្រៅប្រទេសទេតែគាត់មានគម្រោងជួយបង្រៀនអ្នកចំនួនថ្មីដែលមិនចាំបាច់ថាជាឡៃអាចអូអាចតែជំនាញគ្រប់ហើយចង់រត់អ្នកកាប់ផ្ទាល់ដោយកម្លាំងពលកម្មដោយធ្វើការសប្កាយទៅតាមការធ្វើមួយតែការអ្នកជំនាញធ្វើការគាត់អាចមានសញ្ញាបត្របរិញ្ញាអីមែនតែគាត់មានសញ្ញាឃើញអញ្ចឹងគាត់ចង់ដំដល់ប៉ុណ្ណឹងព្រោះអនាគតទៅបើសិនជាមិនពង្រីកឬក៏បង្រៀនបន្ថែមទេអនាគតទៅការងារនឹងជំនាញនឹងទៅគាត់ខាត់មនុស្សព្រោះយើងដឹងហើយប្រសាទយើងគឺមានច្រើនណាស់ហើយគាត់ក៏សប្បាយចិត្តនឹងធ្វើការជាមួយក្រុមខ្មែរដែរគាត់មកនឹងគាត់ទទួលបានបទពិសោធន៍ពីច្រើនក្នុងការការងារធ្វើការងារនឹងជាមួយយើងតែបើតើគាត់ជាអ្នកអភិរក្សរយៈពេល30ឆ្នាំឬ40ឆ្នាំទៅហើយប៉ុន្តែការងារដែលគាត់ធ្វើកន្លងមកវាមានការខុសគ្នាជាពិសេសសម្ភារៈវិទ្យាអាប់ដេតរាល់ឆ្នាំហើយអាកាសធាតុវាខុសគ្នាខ្លាំងណាស់ស្រុកនោះគេមានត្រជាក់មានត្រជាក់ខ្លាំងមិនធ្លាក់ទឹកកកឬអីថ្មនឹងពេលតិចទៅយប់ឡើងវាកនឹងវាថ្មនឹងវាប្រេះប្រាំងប្រាំងទៅវាបែកធ្លាក់ដូចយើងដែកថ្មដែលយើងប្រើដែកឲ្យវាច្រេះទៅវាប្រាំងទៅដែកវាខ្វយអានឹងទៅកពេលវាតិចខំឡើងក្រាមទៅវាខ្វយថ្មខ្វយដែរអញ្ចឹងអាចរកទុកគេជួនកាលវាមានដកមានអង្សាទៀតយើងអត់មានដកទេតែយើងមានក្តៅខ្លាំងលើកមានអង្សាឲ្យមានទឹកភ្លៀងអញ្ចឹងវាមានការប្រែប្រួលវៃធ្វើបីធ្វើហើយធ្លាប់ធ្វើហើយប្រហែលឆ្នាំក៏ដោយប៉ុន្តែដល់ទៅពេលដែលយើងមកធ្វើការដាក់ផ្សេងយើងត្រូវតែសិក្សាពីអាកាសធាតុពីបរិស្ថាននិងពីសម្ភារៈយើងយកមកប្រើនឹងអញ្ចឹងអ្វីៗមិនអាចធ្វើដូចគ្នាទាំងអស់ទេយើងត្រូវកែស្រាវជ្រាវឧទាហរណ៍ដូចជាអេស៊ីតធីលខេតនេះគេស្រុកគេគេអាប់ដេតរាល់ឆ្នាំមានដូចយើងប្រើថាពេទ្យអញ្ចឹងអញ្ចឹងសម្ភារៈទាំងអស់ហ្នឹងគឺអ្វីៗគឺយើងត្រូវការប្រុងប្រយ័ត្នយើងប្រើយើងបើសិនយើងប្រើឆ្នាំដែលធូរដេឡេធ្វើឲ្យអ្នកជំងឺហ្នឹងវាកាន់តែស្គត់ស្គត់ទៅថ្មវាដូចនេះបើយើងយកសម្ភារៈចាស់ធូរដេឡេខ្លាំងពេកយកមកប្រើវាធ្វើឲ្យមានបញ្ហាដែរដូចជាកន្លែងថ្មខ្លះនៅកន្លែងនេះយើងឃើញមានប្រើអាឆ្នាំឈីលខេតហ្នឹងវាយូរទៅគាត់ថាវាឡើងកោកក្រាមវាអត់ជ្រាបចូលក្នុងថ្មអញ្ចឹងកន្លែងហ្នឹងទៅជាកន្លែងជួមខ្មៅចាំនៅដូចជាអាប់ខ្សែអញ្ចឹងមកយើងហៅថាអាប់ខ្សែឆ្នាំដូចឆ្នាំហ្នឹងវាខូចដលេហើយវាគុណភាពវាអត់ប្រើបានទៀតយើងតែប្រើវាខូចអញ្ចឹងអញ្ចឹងវាបានផុតគឺយើងត្រូវការស្រោចជីវតាមដានសម្ភារៈមុនពេលយើងយកមកប្រើនេះសំខាន់ណាស់ដូចមនុស្សយើងអញ្ចឹងused here with silicate water and it's I know this technique but what really is new for me I'm conservator since 13 years longer time 40 years now it's 18 when I was 18 I started to learn this job and but I learned a lot here in Cambodia from the problematic in Cambodia. We had in Germany, we had other problematics with the stone. We had in winter minus degrees, minus 10, minus 20, that we have never in Cambodia.
but we have a lot of we had the rainy season and the dry season, and that's these are other problems on the stone.